បច្ចេកវិទ្យាអាប់ដេតថ្ងៃសូមសាគមHacker កូរ៉េខាងជើងលួចប្រាក់ Digital ពីជប៉ុនជាង700លានដុល្លារអាមេរិកនិងបន្តងាករកវៀតណាមនិងហុងកុងតាមការស្រាវជ្រាវពីអ្នកជំនាញនៅចក្រភពអង់គ្លេសបានរកឃើញថាក្រុម Hacker កូរ៉េខាងជើងបានលួចប្រាក់ Digital ពីប្រទេសជប៉ុនប្រមាណជា721លានដុល្លារអាមេរិកគិតចាប់តាំងពីឆ្នាំ2017ដល់ឆ្នាំ2022ប្រភពទទួលបានពីសារព័ត៌មាន ACDK បានឲ្យដឹងបន្តថារដ្ឋាភិបាលទីក្រុងឈុងយ៉ាងត្រូវបានគេសង្ស័យថាកំពុងតែសម្លឹងមើលអចលនទ្រព្យ Digital របស់ប្រទេសដទៃដើម្បីផ្គត់ផ្គង់កម្មវិធីមីស៊ីលរបស់ខ្លួនយ៉ាងណាមិញថ្មីៗនេះអ្នកជំនាញបានរកឃើញថាត្រឹមតែរយៈពេល5ឆ្នាំចុងក្រោយជប៉ុនបានបាត់បង់ប្រាក់ Digital ឬក៏ Crypto Currency ជាង700លានដុល្លារអាមេរិកដែលស្មើទៅនឹង 30% នៃប្រាក់ Digital សរុបដែលត្រូវបានលួចទូទាំងពិភពលោកជុំវិញរឿងទាំងអស់នេះដែរស្ថាប័នអន្តរជាតិបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះហានិភ័យបង្កឡើងដោយកូរ៉េខាងជើងនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយដែលធ្វើឡើងនៅក្នុងប្រទេសជប៉ុនដោយរដ្ឋមន្ត្រីហិរញ្ញវត្ថុនិងអភិបាលធនាគារកណ្ដាលទាំង7រូបកាលពីចុងសប្តាហ៍កន្លងទៅបានលើកឡើងថាការគំរាមកំហែងកំពុងតែរីកធំឡើងដោយសារតែសកម្មភាពរបស់ទូអង្គរដ្ឋដូចជាចោលលួចប្រាក់ Digital នៅកូរ៉េខាងជើងដែលកំពុងតែផ្ដោតសំខាន់លើការផលិតមីស៊ីលគួររំលឹកថាបើតាមក្រុមស៊ើបការអេលិបទិកបានបញ្ជាក់ថាកូរ៉េខាងជើងបើកការវាយប្រហារតាមអ៊ីនធឺណិតដោយធ្វើការ hack និងប្រើ software ចម្រិតទាបប្រាក់ដោយផ្ទាល់អំឡុងពេលដែលបដូរប្រាក់ Digital ការវាយប្រហារតាមអ៊ីនធឺណិតនោះនៅពេលដែលជោគជ័យម្ដងម្ដងអាចរកប្រាក់បានយ៉ាងច្រើនសម្បើមដល់កូរ៉េខាងជើងផងដែរក្រុមហ៊ុន Google បានបញ្ចេញនូវ smartphone បត់អេក្រង់ tablet និង smartphone ក្រុមហ៊ុនបច្ចេកវិទ្យា Google បានប្រកាសចេញនូវផលិតផលថ្មីរបស់ខ្លួនចំនួន3ដ៏គួរឲ្យភ្ញាក់ផ្អើលគឺ smartphone បត់អេក្រង់ tablet និង smartphone លំដាប់មធ្យម Pixel 7a Pixel Fold គឺជា smartphone បត់អេក្រង់ដំបូងបង្អស់របស់ Google ដើម្បីប្រជែងជាមួយនឹង Z Fold របស់ Samsung អេក្រង់វាគឺមានទំហំ 7.6 អ៊ិនពេលដែលបត់គឺមានទំហំ 5.8 អ៊ិនប្រភេទកញ្ចក់ OLED ល្បឿន 120 Hz វាមានកាមេរ៉ាក្រោយចំនួន3នៅក្នុងនោះរួមមានកាមេរ៉ា 5x Optical Zoom ជាលើកដំបូងដែលដាក់ smartphone បត់អេក្រង់នោះវាបំពាក់ chip Tensor Gen 2និងមានអង្គផ្ទុកទិន្នន័យចំនួន 256 GB Pixel Tablet គឺជា tablet ទី1របស់ក្រុមហ៊ុនយក្សមួយនេះដែលមានអេក្រង់ទំហំ 11 អ៊ិនវាបំពាក់នូវ speaker ចំនួន4គ្រាប់និងមានកាមេរ៉ា selfie ដែលផ្ដោតទៅលើ video call Google បានហៅវាថាជាឧបករណ៍ smart display រួមបញ្ចូលទាំង digital photo frame smart home controller និង chroma screen សម្រាប់ video call ផងដែរជាមួយនឹងគ្នានេះវាក៏មានមុខងារបែងចែកអេក្រង់ដែលដំណើរការកម្មវិធីផ្សេងៗគ្នានៅក្នុងពេលតែមួយ Pixel 7a គឺជា smartphone លំដាប់មធ្យមថ្មីបំផុតរបស់ Google មកជាមួយនឹងអេក្រង់ 6.1 អ៊ីនជាប្រភេទ OLED ល្បឿន 90 Hz ប្រព័ន្ធភ្លោះរបស់វានោះនឹងធ្វើការបានយ៉ាងល្អផ្ដោតទៅលើការថត long exposure និង faster low light វាបំពាក់នៅ chip Tensor Gen 2មាន RAM ទំហំចំនួន 8 GB និងអង្គផ្ទុកទិន្នន័យចំនួន 228 GB ផងដែរក្រុមហ៊ុន Toyota បានប្រកាសចេញនៅ Grand Highlander Series ឆ្នាំ2024ជាលើកដំបូងមានជម្រើសម៉ាស៊ីនចំនួន3ក្រុមហ៊ុន Toyota ទើបតែបានបញ្ចេញនៅរថយន្ត Grand Highlander 2024ដែលជាខ្សែស្រឡាយ SUV ថ្មីមួយទៀតដែលមានកៅអីចំនួន3ជួរវាជា SUV កៅអី3ជួរថ្មីសម្រាប់ឆ្នាំ2023បន្ទាប់ពី Jeep Grand Cherokee LHyundai Palisade និង Kia Telluride ជាដើមបើប្រៀបធៀបទៅនឹង model Highlander ធម្មតាគឺ Grand Highlander នេះធំជាងនិងទូលាយជាងដោយផ្ដល់នៅកម្រិតដឹកបន្ថែមបានរហូតទៅដល់370លីត្រក៏ប៉ុន្តែនៅតូចជាង Toyota Sequoia ជាមួយនឹងគ្នានេះវាចេញមកដើម្បីប្រកួតជាមួយនឹងបណ្ដា SUV ល្បីៗនៅសហរដ្ឋអាមេរិកដូចជា Ford Explorer និង Chevrolet Blazer គណៈដែលការលក់រថយន្តប្រភេទនេះគឺបានកើនឡើងរហូតទៅដល់ 4% គិតចាប់ពីឆ្នាំ2018ដល់ឆ្នាំ2022យ៉ាងណាក៏ដោយការបញ្ចេញ Grand Highlander របស់ Toyota នេះនឹងមិនជួយជំរុញការលក់ឲ្យបានខ្លាំងក្លាអ្វីនោះទេតែវាជាជំរើសថ្មីបន្ថែមទៀតសម្រាប់អតិថិជនរបស់ខ្លួនគណៈដែល Highlander ធម្មតាកាលពីឆ្នាំមុនគឺស្ថិតនៅក្នុងចំណោមរថយន្តដែលលក់ដាច់បំផុតរបស់ក្រុមហ៊ុនជប៉ុននេះរួចមកហើយគឺប្រមាណជាង220,000គ្រឿងសូមជម្រាបជូនថា Toyota Grand Highlander គឺមានជម្រើសម៉ាស៊ីនចំនួន3ផ្សេងគ្នារួមមានម៉ាស៊ីនទឹកបោចំណុះ 2.4 លីត្រម៉ាស៊ីន Hybrid ចំណុះ 2.5 លីត្រនិងម៉ាស៊ីន Hybrid Mac គឺ V6
ែលអាចផលិតបានកម្លាំងរហូតដល់360ពិសេសនិងកម្លាំងរមួល544ញូតនម៉ែត្រចំណែកឯក្រុង Touch Screen របស់វាវិញនោះគឺមានទំហំ 12.3 អ៊ីញអាចភ្ជាប់ Android Auto និង Apple CarPlay ផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today